Chalet គ្រូ23500ជាមួយនឹង Chalet Trick OS តម្លៃ37000ពីរនេះសិតតែជាកម្ពុជារថយន្តដែលចាយរៀងខ្លាំងមែនតើខាងនេះគេហៅសើស៊ីវិល័យខាងនេះស្រស់ឆើតឆាយបែប sporty look និយាយទៅ sporty look ដូចគ្នាប៉ុន្តែការ design វាមួយបែបម្នាក់ហើយតម្លៃខុសគ្នាក៏ដោយសារតែខាងនេះទំហំរៀងទូជាងបន្តិចហើយខាងនេះគឺគេទំហំធំជាងវែងជាងអ្នកបងបដោយបានវែងជាង4ម៉ែត្រ5ទឹកចូល6ទឹកហើយខាងនេះ4ម៉ែត្រ3ទឹកចឹងសម្រាប់ Chalet គ្រូបងបងស្រឡាញ់សាកសួរព័ត៌មានហើយអាចធ្វើការកក់ចាំបានសម្រាប់ស្តុកនិយាយទៅពិបាកនិយាយតិចដោយសារតែភ្ញៀវកក់ច្រើនស្តុកយើងនឹងប្រែប្រួលរហូតបើបងចង់ដឹងច្បាស់អាច chat មកផ្ទាល់សួរព័ត៌មានសិនបានណាបងខាងក្នុងគេគឺអូស្អាតខ្លាំងបងហើយខាងក្នុងនិយាយទៅខាងក្នុងខាងក្រៅស្អាតដូចគ្នាចាភ្ញៀវពីច្រើនស្រឡាញ់បាក់ចិត្តជាមួយនឹងកៅអីឃើញកៅអី design មកប្លែកស្អាតណាហើយថ្ងៃនេះថ្ងៃសៅរ៍អាទិត្យបងហើយភ្ញៀវមើលឡានច្រើនមែនតើមើលតែស្នាមដៃដែលភ្ញៀវមើលឡាននេះបងក៏ដឹងដែរទទួលភ្ញៀវសឹងតែអត់តណាបងហើយខាងក្រោយវិញភ្ញៀវ10សឹងតែថាទាំង10ឯងទៅស្អាតស្អាតចាខាងក្រោយគេកាច់ភ្លីមកស្អាតណាមានដាក់ជាមួយនឹងអក្សរគ្រូ OS ស្មាំង2លេង style បែបកបោន fiber ចាស្អាតខ្លាំងនិយាយទៅមួយគ្រឿងនេះអែមហ្មងហើយបើ Track OS ក៏អែមដែរបើសិនជាបងអាចហៅមើលឡានក្នុងថវិកា30000ជាងមួយនេះគឺជាជម្រើសល្អសម្រាប់បងចាបានឡានធំទលាយរាងក៏ស្អាតរត់លើផ្លូវអែមហើយរត់ smooth ខ្លាំងប្រភេទរាង design បែបឡានកូនកាត់ sport បែបអញ្ចេះរត់ smooth ខ្លាំងណាស់បងឲ្យជ្រែកខ្យល់ទៅហ្មងចាហើយតម្លៃ37000នេះគឺជាតម្លៃដែលសមរម្យខ្លាំងមែនតើណាបងឆែ electric អស់នេះរាងរាងស្អាតរត់លើផ្លូវអីឃើញតែវាម្នាក់ឯងហ្នឹងរាងលេចធ្លោហ្មងចាម៉ូតនេះក៏ភ្ញៀវស្រឡាញ់ច្រើនដែរប៉ុន្តែដោយសារតែកាលពីមុនយើងលក់តម្លៃ46000អញ្ចឹងចំនួននៃអ្នកទិញក៏អត់សូវច្រើនដោយឡានដែរតម្លៃ20000ជាងដែរតែឥឡូវនេះយើងបាន discount ដាក់តម្លៃពិសេសជូនគឺ37000បងបងស្រឡាញ់ពិចារណាបាន។